សាកសិផលធម្មជាតិលេងនៅវត្តត្រាត្រូវបានបណ្ដុះបណ្ដាលបច្ចេកទេសនៅមជ្ឈមណ្ឌលត្រួតពិនិត្យប្រមុខផ្ដុំគុណភាពដែលឧបត្ថម្ភដោយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិប្រទេសជប៉ុនហៅកាត់ថាចៃកាទទួលស្គាល់ដោយក្រសួងកសិកម្មសាកសិផលធម្មជាតិលេងនៅវត្តត្រាកសិផលជាតិគិតសុខភាពជាចម្បង